ใส่สักบองไตรWow, 11:20. Oh, at my year.Buông cả hót Thank you.
tôi đập răm. Ơ tôi xong cột đằng pa. Xong rồi cái này kia kia này. Ơ bỏ ai mơ cái xong rồi quay lại lăng tăng cái mất. Nhưng xong kê ta. Chị tha cái ai 4 răm qua nhầm vô tập răm tê. Cái ai lùm 4 nè, cái tôi mà. ក្លែងយកបងមិញមើលមានឃើញមាត់អីណាត្រីខ្ទក់មួយអញ្ចឹងដឹងណាគេអត់បងចាញ់យកច្រើននេះសននេះគឺនេះទៅបាត់ហ្នឹងពូវាបងចាញ់ពូខ្ញុំមានចាញ់យកច្រើនលបបាត់ចូលបាត់ចាញ់យកច្រើនហ្នឹងបរសាមែនទេពូញ៉ែងពូកោខាងណាទៅម៉ាន63នេះមានទៅ63ទៀតហ្នឹងលយមែនពីតែក្រាញ់នេះលើឯងមួសត្រីមែនហើយដឹងណាស្រងណាស្រងលេងកុំមើលកុំងាយតែមានបាយលើកុំងាយគ្រូនេះពីលើតែខ្ទប់បាត់តែមានដែរកុំងាយថាស្រងណា